đây bong bồn bùm mình nọc nong mình song cùng YouTube nâng Facebook chỉ thị rập an bạn ngày nay giờ trò lọp về mà chuột nia xa chia tham ấy mà nong tiết cứ dân mò riêng ông pi robiek ca pra pra cầm thi du khắp đại chia cầm thi cắt tàu về lộ ô nô lơ tu ra sạp đây bộ interroy nô khong mê riêng tì đọc bạn chẳng mong ôn bù mình tăng ọc nia bạn riêng rụi mà hỏi ông tăng pi mê riêng tì muối tì pi tì bay tì buôn tì pram tì bù muối tì bơ tì bay tì buôn á lô đó mê riêng tì buôn ở lâu dương mò chô mê riêng tì đọc chia mình to tiết bạn đọc nông mê riêng tì đọc ní đấy nhóm bạn nâng mò thử ca mong ngài prap ông pi rô biếp yo intro về lỗ rồi có dân hạ thạc ba về lỗ rồi bỏ dương nâng yo tờ thử ca to chớp chìm mùi về lỗ rồi bỏ dương tại dương bạn thử ca mong cao nè nâu ông pi ca bị chạy cái tê ở vậy mũi đây dương bình rong vô từ chạy trái chia cái hạ thạch chia chùm này đăng nó còn dùng thuộc rồi bỏ bóng bố nữa là ngày ơi chia thòm na tu tâu bờ sơn chịu bóng bố đây chỉ nhẹ ở miền cái hạ thạch chân nạp arom không ca chú chất rô lùi cho mùi nâng krong hôn YouTube hiện trán môn nâng cất đời bên trên nâu gà ta phải chạy cái tê ở vầy muôi nó không ơi bê lộ rô bò cất nâng thôi chiếc bàn bê lộ rồi có dân hạ ta intro bê lộ nâng vô top chớp bóng bắn top chớp cho mùi bê lộ rô bò cất cho môn sân ngày bê dân chạ tấu muốn nâng cho đó để không ca để kê bằng hai prap tí sa không ca mà có nấu ở bảy muối cứ dân trò tay mơ ba lô nâng môn từ mắm ăn lô cho đó cái này nâng bọc bốn á bạn ở lâu cầm ơi về lô rồi bỏ dân cần tại vì chai ở lâu bọc bốn cho tam đàn chỉ mùi nhom bát tầng ọc niệm á ta tờ thi sa khnog ca để dương vô ba về là ô rồi có dương hạ ta intro về là ô vô to chớp chưa mùi về là ô rồi bỏ dương đến ta dương thư tam rồi bìm nà ngày mà ơi chia mình bốn chụp bùa bong bồn cha cha á rồi bong bồn ai cho tộc khnog cam và thi du khám á nè nè nó tròn cái lại nhom bát cùng bong có hóm miền bánh pruin chomไปเลยก็เลยได้ขยมบานเควียโตเควียมอเนี่ยบานยังไงจบปัวบองปอนได้มันตอนบานฝึกกะดอนโลดโยตปราปราเบอร์ซึนจีบองปอนมีนจำนับอารมณ์จงดอนโลกามทีนึงโยตปราปราบองปอนไอตโรดอนโลดบานนะนั่งไงคือนกนงพลิสโตจุปุบองปอนได้ประตูรศัพท์ได้ปุอินตารอยบาทจังบองปอนใจโจมกนงพลิสโตมั้งบองปอนกระนาไว้ชั่วโมงนะเนี่ยพลิสโตตรองกันไรขยมบะกูบองก็หอมมีนบันปรุงจอมไปเลยนะก็ไรได้ขยมบะเฟียตอกเฟียมานึงกระนาบองปอนใจโจนงพลิสโตมั้งเติมมั้งบองปอนเสียชั่วโมงกรรมทีนึงนี่ชั่วโมงนึงคือนตรองอะไรนี่บางปนนะชั่วโมงทายูขับยังไงบางปนแต่เสียก็คือนึงเคยไงไอ้สัญญารูปโลโก้กรรมทียูขับนึงคือเชียสัญญารูปกันไตรเนี่ยนะรูปกันไตรเพื่อซอในจองกระดาษเนี่ยก็เลยจงปรุงขยมอาจจะอ่อนนะบาทยังไงจังบางปนจ้าบางปนจะโจตกนองกรรมที่ยุขับต้องออกนี่มั้ยจะเปาะมั้งบาทประเตอปีบางปนต้องออกนี่บานจะโจมกนองกรรมที่ยุขับหายประเตอมาตีดจึงโตสไปโรเวลโอนามุยนะ
ដើម្បីយកមកធ្វើការហើយតភ្ជាប់ជាមួយនឹង intro video របស់យើងហ្នឹងហើយមុននឹងបងប្អូនយក intro នឹងទៅធ្វើការផ្ទាច់ភ្ជាប់បងប្អូនត្រូវតែមាន video ជាមុនសិនហ្នឹងហើយអូខេអញ្ចឹងដើម្បីយើងស្វែងរក video របស់យើងបានគឺបងប្អូនត្រូវតែមកចុចត្រង់កន្លែងសញ្ញាបូកកន្លែងខ្ញុំអាគូកំពងក្រហមមានបាញ់ព្រួញចំពីលើហ្នឹងហើយនេះកន្លែងចុងព្រួយខ្ញុំបាទច្អល់ហ្នឹងកន្លែងដែលខ្ញុំបាទខ្វះទៅខ្វះមកហ្នឹងគឺបងប្អូនចុចចំទៅនឹងមកបាទបន្ទាប់ពីបងប្អូនបានចុចចំទៅនឹងរួចហើយបន្តមកទៀតបងប្អូនមកចុចត្រង់កន្លែងនេះដើម្បីយើងទៅយកវីដេអូរបស់យើងយកមកធ្វើការតភ្ជាប់ជាមួយនឹង intro ឬក៏យើងហៅថាក្បាលវីដេអូហ្នឹងបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនមកចុចត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមមានបាញ់ព្រួយនេះកន្លែងចុងព្រួយខ្ញុំបាទច្អល់ចំពីលើហ្នឹងកន្លែងដែលខ្ញុំបាទខ្វះទៅខ្វះមកនេះបងប្អូនចុចទៅនឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានចុចចំទៅនឹងរួចហើយបន្ទាប់មកបងប្អូននឹងឃើញណាត្រង់កន្លែងនេះជាកន្លែងយើងត្រូវតែធ្វើការជ្រើសរើសវីដេអូណាមួយដែលបងប្អូនប្រឡងយកទៅធ្វើការតភ្ជាប់ជាមួយនឹង intro វីដេអូរបស់បងប្អូនបាទអញ្ចឹងឥឡូវខ្ញុំលើកឧទាហរណ៍ថាវីដេអូមួយនេះចោះនេះត្រង់កន្លែងខ្ញុំបាទដៃក្បត់ជាតិបងប្អូនណាហ្នឹងហើយត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមមានបាញ់ព្រួយចំពីលើនេះណាកន្លែងដៃខ្ញុំបាទខ្វះទៅខ្វះមកហ្នឹងគ្រាន់តែបងប្អូនចុចចំពីលើប៉ក់មកបន្ទាប់មកបងប្អូនមកចុចត្រង់កន្លែងនេះមួយទៀតបងប្អូនណាត្រង់កន្លែងសញ្ញាព្រួយពឿសបាញ់មកខាងស្ដាំដៃនេះកន្លែងខ្ញុំបាទគូកំពងក្រហមហើយមានបាញ់ព្រួយចំពីលើកន្លែងដៃខ្ញុំបាទខ្វះទៅខ្វះមកនេះបងប្អូនមកចុចទៅនឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានចុចណានឹងអព្យាស្រ័យផងនិយាយខុសបន្តិចហ្នឹងចុចចំសញ្ញាព្រួយនឹងរួចហើយបន្តមកទៀតបងប្អូនមកអូសមកជួរនេះណាបងប្អូនមកអូសមកជួរត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមនេះបងប្អូនណានេះអូសមកជួរនេះត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមហ្នឹងគឺបងប្អូនអូសមកខាងឆ្វេងដៃណានេះអូខាងឆ្វេងដៃតាមសញ្ញាព្រួយខ្ញុំបាទបាញ់មកអញ្ចឹងមកបាទបងប្អូនអូអញ្ចឹងមកបន្តមកទៀតបងប្អូនមកចុចត្រង់កន្លែងពាក្យថា BG នេះត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមមានបាញ់ព្រួយចំពីលើនោះបាទកន្លែងដៃខ្ញុំបាទខ្វះទៅខ្វះមកនោះបាទគឺបងប្អូនមកចុចទៅនឹងមកបាទចុចបកមកបន្ទាប់មកបងប្អូនត្រូវតែធ្វើការជ្រើសរើសនៅទំហំវីដេអូរបស់បងប្អូនជាមុនសិនណាហ្នឹងហើយថាតើវីដេអូរបស់បងប្អូនហ្នឹងពេលបងប្អូនធ្វើការកាត់តរួចហើយណាបងប្អូនយកទៅផុសនៅក្នុងកម្មវិធីអ្វីមាន YouTube Facebook TikTok ជាដើមបាទចឹងដើម្បីយើងធ្វើការជ្រើសរើសបានបងប្អូនមកចុចមកជួរនេះមកនេះមកជួរខ្ញុំបាទគូកំពងក្រហមណាហ្នឹងហើយត្រង់ទៅនឹងមាន YouTube មាន TikTok Facebook អីជាច្រើនដែលយើងអាចធ្វើទៅតាមតម្រូវការរបស់យើងបានហ្នឹងហើយចឹងខ្ញុំបាទយក YouTube គឺខ្ញុំយកត្រង់កន្លែង16/9នេះឃើញទេត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមមានបាញ់ព្រួយចំពីលើហ្នឹងបាទគឺខ្ញុំយកអាហ្នឹងព្រួយខ្ញុំបាទធ្វើតម្រូវយកទៅផុសក្នុង YouTube បាទអញ្ចឹងបងប្អូនចុចចំទៅនឹងមកនេះបកពេលបងប្អូនចុចចំទៅនឹងរួចហើយបន្ទាប់មកទៀតបងប្អូនមកចុចសញ្ញាគ្រីសត្រង់កន្លែងនេះណាចុចសញ្ញាគ្រីសទៅនឹងក៏បានឬក៏បងប្អូនចង់ធ្វើការដាក់បញ្ចូលរូបbackground អីគឺបងប្អូនមកចុចត្រង់កន្លែងនេះមកនេះត្រង់កន្លែងខ្ញុំបាទគូកំពងក្រហមហ្នឹងហើយតាមពិតវីដេអូដាក់ background ហ្នឹងខ្ញុំបានធ្វើការបង្ហាញប្រាប់បងប្អូនម្ដងហើយនៅក្នុង
វិលអូទី9ណាមេរៀនទី9ហ្នឹងហើយបើសិនជាបងប្អូនមិនទាន់ច្បាស់ទេបងប្អូនអាចមើលម្ដងទៀតក៏បានពេលបងប្អូនចុចចំកន្លែងខ្ញុំអាគូពងក្រហមបាញ់ព្រួយនឹងមកនេះចុងព្រួយខ្ញុំបកមកបងប្អូនអាចធ្វើការជ្រើសរើសរូប background ណាមួយណាស្រេចតែបងប្អូនហ្នឹងហើយរូប background ហ្នឹងគឺបងប្អូនមកចុចត្រង់កន្លែងនេះគឺយើងអាចធ្វើការជ្រើសរើសនៅក្នុងទូរស័ព្ទដៃរបស់យើងបានបើសិនជាក្នុងទូរស័ព្ទដៃរបស់បងប្អូនអត់មានរូបភាពអ្វីទេបងប្អូនអាចយកនៅក្នុងកម្មវិធី YouCut នឹងបាននេះបងប្អូនមកចុចមកជួរនេះមកនឹងឃើញនេះរូប background ហ្នឹងបាទដែលយើងដាក់ពីខាងក្រោយវីដេអូបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនចុចចូលមួយណាក៏យកទៅនេះពេលយើងចុចចំទៅលើប៉កទៅរូបភាពហ្នឹងគឺផ្លាស់ប្ដូរភ្លាមឃើញទេបងប្អូនហ្នឹងហើយនេះឃើញទេផ្លាស់ប្ដូរភ្លាមបងប្អូនណាបាទបន្ទាប់ពីបងប្អូនដាក់បញ្ចូលរូប background អញ្ចឹងរួចហើយបន្ទាប់មកទៀតបងប្អូនមកចុចគ្រីសត្រង់កន្លែងនេះមកនេះត្រង់កន្លែងខ្ញុំបាក់គូពងក្រហមមានបាញ់ព្រួយហ្នឹងកន្លែងដែលខ្ញុំបាក់វាទៅវាមកហ្នឹងគឺបងប្អូនមកចុចបកមកបន្តមកទៀតដើម្បីយើងដាក់បញ្ចូលវីដេអូ intro ឬក៏យើងហៅថាក្បាលវីដេអូរបស់យើងបានគឺបងប្អូនមកចុចត្រង់កន្លែងសញ្ញាបូកនេះត្រង់កន្លែងខ្ញុំបាក់គូពងក្រហមមានបាញ់ព្រួយបងប្អូនណាកន្លែងដែលខ្ញុំបាក់ខ្វៀទៅខ្វៀមកនេះឃើញទេហ្នឹងហើយដែលវាមានសញ្ញាបូកហ្នឹងគឺបងប្អូនមកចុចចំទៅនឹងពណ៌មកបាទអូខេបន្ទាប់មកបងប្អូនទៅធ្វើការជ្រើសរើសនៅ intro វីដេអូរបស់បងប្អូនមកបាទឥឡូវខ្ញុំយក intro ខ្ញុំបាទមួយនេះដៃខ្ញុំក្បត់ជាតិណានេះត្រង់កន្លែងខ្ញុំបាទគូពងក្រហមមានបាញ់ព្រួយនេះបាទហ្នឹងហើយអញ្ចឹងខ្ញុំចុចចំទៅលើ intro របស់ខ្ញុំបកមកបន្ទាប់មកទៀតបងប្អូនមកចុចចំសញ្ញាព្រួយនឹងដែរមកនេះត្រង់កន្លែងខ្ញុំបាក់គូពងក្រហមមានបាញ់ព្រួយណាកន្លែងដែលខ្ញុំបាក់ខ្វៀទៅខ្វៀមកហ្នឹងគឺបងប្អូនមកចុចទៅនឹងមកបាទបន្ទាប់មក intro វីដេអូរបស់យើងហ្នឹងវានឹងលោតមកតភ្ជាប់ជាមួយវីដេអូរបស់យើងហើយនេះបងប្អូនឃើញទេហ្នឹងហើយគឺវាតភ្ជាប់ហើយបងប្អូនមកកលេខខាងនេះជាវីដេអូរបស់យើងណាហើយខាងនេះជា intro របស់យើងបាទមកខាងម្នាក់បាទហ្នឹងហើយអូខេបន្តមកទៀតបើសិនជាបងប្អូនចង់ឲ្យវីដេអូរបស់បងប្អូននៅខាងនេះណានៅខាងចុងព្រួយខ្ញុំបាទចអល់កន្លែងដៃខ្ញុំមកវាទៅវាមកហ្នឹងតើឲ្យវាពេលដែលចប់ណាក្បាលវីដេអូឬក៏យើងហៅថា intro វីដេអូហ្នឹងតើយើងឲ្យវីដេអូរបស់យើងនៅខាងនេះវាចេញមកពីខាងណាមុនចេញមកខាងឆ្វេងឬក៏ពីលើឬក៏ពីក្រោមឬក៏ពីជាហៀងបែបនេះអញ្ចឹងបងប្អូនមកចុចចំកន្លែងសញ្ញារូបិចពឺសទូចនេះកន្លែងខ្ញុំអាគូពងក្រហមឃើញអត់បងប្អូននេះចុងព្រួយខ្ញុំមកចោលហ្នឹងកន្លែងដែលខ្ញុំបាទខ្វៀទៅខ្វៀមកនេះឃើញអត់បាទគឺបងប្អូនមកចុចទៅនឹងមកបាទចុចឲ្យពក់មកបាទបន្ទាប់មកវានឹងបន្ទាប់មកទៀតវានឹងបង្ហាញបងប្អូនណាវានឹងបង្ហាញប្រាប់ឲ្យយើងធ្វើការជ្រើសរើសអញ្ចឹងបងប្អូនមើលមួយជួរនេះណាមួយជួរនេះឃើញទេនេះកំពុងតែលោតព្រិចនេះឃើញទេនេះឃើញទេនេះកំពុងលោតទៅលើទៅក្រោមនេះអញ្ចឹងបងប្អូនធ្វើការជ្រើសរើសមកនេះណាធ្វើការជ្រើសរើសមកបាទហ្នឹងហើយឥឡូវខ្ញុំជ្រើសរើសឲ្យបងប្អូនមើលណាខ្ញុំចុចចំពីលើនឹងពកមកហ្នឹងឃើញទេបន្ទាប់មកទៀតបងប្អូនចង់ឲ្យវីដេអូរបស់យើងនេះវាកុំលោតលឿនអានេះវាលឿនពេកហ្នឹងហើយមើលទៅវាអត់ស្អាតទេអញ្ចឹងយើងចង់ឲ្យវាយឺតជាងនឹងអញ្ចឹងបងប្អូនទាំងអស់គ្នាមកចុចត្រង់កន្លែងនេះមកអូសកន្លែងនេះកន្លែងខ្ញុំបាក់គូមកក្រហមនេះឃើញទេកន្លែងចុងព្រួយខ្ញុំបាទចោលហ្នឹងគឺបងប្អូនអូសមកខាងស្ដាំដៃនេះតាមសញ្ញាព្រួយខ្ញុំបាញ់នេះបងប្អូនអូសតាមសញ្ញាព្រួយខ្ញុំហ្នឹងមកហ្នឹងហើយអូសមកចាំមើលខ្ញុំអូសឲ្យមើលតើមកឃើញទេ
pe intro video robot yang chop video yang thliak mau vi chứt anh ấy vì nó lươn đai yang đại chứt tí mà bạn bà khơi nhé một bộ khơi thật sạch đấy tí tiết các bạn này khơi nhé yeah. Ok bắt đầu pi bong bóng cứ tha pin chết đây vô bên này bắt đầu mà tiết đâu mà dương tiền về lộ nên cho tập họcក្នុង YouTube ក្នុង webshop ក្នុង Facebook បានគឺបងប្អូនមកចុចគ្រីសអាកន្លែងនេះសិនណាអាកន្លែងខ្ញុំមកគូវងក្រហមមានបាញ់ព្រួញកន្លែងដែលខ្ញុំមកគ្វាតគ្វាមកនេះគឺបងប្អូនមកចុចទៅនឹងមកបាទបន្តមកទៀតបងប្អូនចង់ចាក់សាកមើលសិនក៏បានឬក៏បងប្អូនមិនសាកមើលសិនក៏បានគឺបងប្អូនមកចុច save នៅខាងលើនេះណាកន្លែងខ្ញុំមកគូវងក្រហមមានបាញ់ព្រួញកន្លែងដែលខ្ញុំមកគ្វាតគ្វាមកនេះចុងព្រួយខ្ញុំមកចោលនេះបងប្អូនណានេះឃើញទេកន្លែងដែលខ្ញុំមកគ្វាតគ្វាមកហ្នឹងហើយបងប្អូនមកចុចទៅនឹងពកមកបាទអូខេបន្តមកទៀតបងប្អូនឬកម្រិតវីដេអូរបស់បងប្អូនឲ្យបានច្បាស់បងប្អូនយកកម្រិតច្បាស់ប៉ុណ្ណាអីប៉ុណ្ណាអានឹងបងប្អូនធ្វើការជ្រើសរើសទៅឥឡូវខ្ញុំយកប៉ុណ្ណឹងបងប្អូនណាបាទទៅពីបងប្អូនធ្វើការជ្រើសរើសចឹងរួចហើយបន្តមកទៀតបងប្អូនមកចុច save ត្រង់កន្លែងខ្ញុំមកគូវងក្រហមមានបាញ់ព្រួញកន្លែងដែលខ្ញុំមកគ្វាតគ្វាមកនេះបាទបងប្អូនមកចុចទៅនឹងពកមកបាទបន្តពីបងប្អូនចុចចឹងរួចហើយបន្តមកវានឹងចាប់ផ្ដើមទាញវីដេអូរបស់យើងនឹងចូលទៅក្នុងទូរស័ព្ទដៃរបស់យើងហើយនេះបងប្អូនមកមើលមួយជួរនេះណានេះឃើញទេវាកំពុងតែដើរណាឥឡូវទើបបាន0% ទេនេះកន្លែងដែលខ្ញុំមកគ្វាតគ្វាមកឃើញអត់ហ្នឹងហើយអូខេចឹងបងប្អូនត្រូវតែធ្វើការរងចាំឲ្យពេញហ្នឹងហើយបងប្អូនធ្វើការរងចាំឲ្យពេញចុះហើយវីដេអូដែលខ្ញុំបានប្រាប់អំពីវិធីសាស្ត្រក្នុងការយើងយក intro ឬក៏យើងហៅថាក្បាលវីដេអូរបស់យើងទៅតភ្ជាប់ជាមួយនឹងវីដេអូរបស់យើងនឹងមានតែប៉ុណ្្នឹងឯងបងប្អូនណាខ្ញុំបាទសូមអរគុណចំពោះបងប្អូនដែលបានតាមដានជួយចិត្តទុកដាក់មើលវីដេអូរបស់ខ្ញុំបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នារួចផុតពីជំងឺ COVID គ្រប់គ្នាសូមអរគុណនិងសូមជម្រាបលាបាទ